សូមនមស្ការថ្វាយបង្គំចំពោះតួអង្គព្រះដ៏មានបុណ្យមានជោគព្រមជាព្រះអរហន្តត្រាស់ដឹងនិញ្ញាយធម៌ទំពួងដោយប្រពៃចំពោះព្រះឯងនិងសូមនមស្ការចំពោះពុទ្ធរនិងព្រះអរិយសង្ឃដោយសេចក្តីគោរពបុត្តាមត្ថេធនមត្ថេអិតេពីលោវិហញ្ញតេអត្តាហេអត្តនោណត្ថេកុតោបុត្តាកុតោភនន្តេជន់ពីលហួងហែងកន្ទុកន្តែងទ្របអញមានកូនរបស់អញមានខ្លួនអញមានគឺការជាប់ចម្ពាក់ខ្លួនយើងកូនរបស់យើងទ្របមែទ្របរបស់យើងក៏ប៉ុន្តែទីបំផុតមនុស្សយើងដែលកើតឡើងមកសំបីជាកូនចៅប្រៃសីក្តីសុទ្ធតែមានចិត្តគណិតអន្តចរិតអត់ជាស្រ័យខុសខុសគ្នាទាំងអស់ការកើតមកក៏យើងមិនបានហៅគេមកការត្រឡប់ទៅវិញក៏យើងមិនបានឲ្យគេទៅម្យ៉ាងទៀតការកើតមកហើយក៏សុទ្ធតែនឹងត្រូវស្លាប់ទៅវិញជារឿងធម្មតាគ្មានអ្នកណាមួយកិច្ចផុតជាអំពីសេចក្តីស្លាប់ទៅបានទេក៏បានថាមុននឹងស្លាប់ទៅក៏សូមឲ្យបានបំពេញនៅប្រយោជន៍ណាប្រយោជន៍សម្រាប់មនុស្សជាតិបន្តទៅទៀតចឹងហើយបានជានៅក្នុងព្រះពុទ្ធសាសនាគឺគេដឹកនាំឲ្យចេះចាគៈបែងចែកទ្រព្យសម្បត្តិជួយដល់អ្នកដទៃឬក៏ធ្វើបុណ្យដើម្បីជាប្រយោជន៍ដល់ជាតិដល់សាសនាក្នុងសម័យពុទ្ធកាលគេដឹកនាំឲ្យធ្វើបុណ្យបងឲ្យខំរកទ្រព្យសម្បត្តិបែងចែកទ្រព្យសម្បត្តិនឹងជា4ផ្នែកផ្នែកទី1គឺសងបំណុលចាស់បានដល់ចិញ្ចឹមមាតាបិតាផ្នែកទី2បលបំណុលថ្មីបានដល់ចិញ្ចឹមកូនចៅផ្នែកទី3បានដល់ការចាយវាយផ្ទាល់ខ្លួនផ្នែកទី4បានដល់ការបែងចែកគឺកប់ទុកជាកំណប់ព្រេងពលគឺធ្វើបុណ្យសន្តានព្រោះជាប្រយោជន៍ដល់មនុស្សផងដល់សត្វទាំងឡាយផងជាពិសេសប្រយោជន៍ដល់ខ្លួនយើងស្លាប់ទៅបានត្រៀមនៅបុណ្យកុសលទុកមានសទ្ធិមួយជួតមួយចំនួនចំទាស់ថាអញមិនជឿទេអញមិនធ្វើបុណ្យអញមិនលះបង់អ្វីទាំងអស់អញកប់កំណប់ទ្រព្យអញទុកជាតិក្រោយអញមកកាយធ្វើអ្នកមានទៀតសទ្ធិនោះក៏បានស្លាប់ទៅគ្មានពូជបុណ្យដែលមកឲ្យកើតជាមនុស្សកើតទៅជាសត្វកណ្ដុរកាយរូងដីដេកជាដេកជាមួយកំណប់ទ្រពដែលគាត់កប់ទុកនោះឯងអស់មួយជាតិថ្ងៃមួយមេឃភ្លៀងខ្លាំងបាក់ដីប៉ាំងទាំងកណ្ដុរស្លាប់មួយសារទៀតទៅសទ្ធិមួយទៀតក៏ឯងមិនជឿដែរគ្មានបន់គ្មានកុសលអីទេឯងកប់ទ្រពឯងទុកនៅពេលដែលគាត់ស្លាប់ទៅគាត់កើតជាពស់ថ្លាន់ដេកនៅលើកំណប់ទ្រពនឹងបរោះម្នាក់ឃើញខ្លានដេកនៅលើដំបូកមិនទៅណាសោះក៏យករឿងទៅសួរប្រពុតព្រះអង្គសំដែងប្រាប់ថានឹងហើយគឺជាសទ្ធិជាតិពីជាតិមុនហើយដំបូកទាំងគឺជាកំណប់មាសពេជ្ររបស់គាត់ពេលព្រះអង្គសំដែងដូច្នេះទៅមនុស្សណាចង់ដឹងការពិតចង់ឃើញភ័ស្តុតាងតើពិតឬក៏មិនពិតប្រហែលថ្ងៃក្រោយមកខ្លាននឹងក៏វាស្លាប់ទៅមនុស្សក៏យកចបទៅកាប់គាស់ដំបូកហ្នឹងមើលឃើញតបសម្បត្តិមាសពេជ្រកៅកងមែន
មនុស្សចាប់ផ្ដើមភ្ញាក់ខ្លួនព្រឺតបែកែប្រែធ្វើអំពើល្អដោយញោមដឹងស្រាប់ថាសង្គមឥណ្ឌាពីដើមគេកំពុងទៅកាន់សាសនាផ្សេងសោះម្ល៉េះក៏ប្រពុតសាសនាផ្សាយលឿនម្ល៉េះដោយសារភ័ស្តុតាងនឹងឃើញច្បាស់នឹងភ្នែកទើបមនុស្សចេះតែនាំគ្នាបែរមកគោរពជឿប្រតិបត្តិតាមអាវាទរបស់ព្រះពុទ្ធអង្គនេះនៅពេលមនុស្សកំពុងតែជឿច្រើនមានសទ្ធិមួយឈ្មោះអនន្តសទ្ធិនៅក្នុងក្រុងសាវត្ថីបានបដៅកូនថាកំលះបងទ្រពធ្វើបុណ្យឲ្យទានចែកទៅអ្នកណាអីមួយតក់មួយតក់វានឹងអស់ដូចថ្នាំបន្តភ្នែកអរិសាណាងទ្រពកំធ្វើបុណ្យឲ្យទានគេខ្ជិលរកស៊ីគេចេះតែដើរបោកទៅហើយគាត់លួចកប់កំណប់ទ្រពនឹងຕົក5កន្លែងសិលមិនធ្វើទានមិនឲ្យនៅពេលអនន្តសទ្ធិនោះស្លាប់ទៅគ្មានបានយកទ្រព្យសម្បត្តិគ្មានបានយកមាសពេជ្ររបស់អីទៅសោះខ្លួនឯងមិនបានយកបុណ្យកុសលជួយឲ្យកើតក្នុងកន្លែងល្អបានទៅកើតក្នុងកំណើតអ្នកដើរសំទានគីក្នុងត្រកូលចាន់ដៀលរូបរាងកាយភ្នែកតិចច្រមុះមុខមាត់ខុសណារៀបខុសកន្លែងទាំងអស់គឺមនុស្សនឹងដូរជាមនុស្សខ្វាក់ខ្វិនខ្វងអញ្ចឹងពេលរៀបពីការគឺអ្នកណាដើរទៅឃើញក៏ខ្លាចដែរក៏ប៉ុន្តែម្ដាយចេះតែចិញ្ចឹមកូននឹងរហូតចេះការដំបែងដើរសំទានគីបានថ្ងៃមួយក៏អស់តម្រេះក្នុងការចិញ្ចឹមនឹងក៏បានដាក់អំបែងម្ដំលើដៃកូនឲ្យកូនទៅដើរសុំទានគេខ្លួនឯងកូននឹងក៏ធ្វើដំណើរទៅថ្ងៃណាបានបានថ្ងៃណាអត់អត់ទៅរើសគេលាងចានជះចោលមួយគ្រាប់មួយគ្រាប់ក្នុងរោងទឹកក្នុងភក់ក្នុងជ្រំខោអាវសម្លៀកបំពាក់អីក៏គ្មានកន្ទេលមុងភួយផ្ទះសំបែងឯងអត់មានកំសត់ប៉ុណ្ណាដើរទៅដល់ផ្ទះខ្លួនឯងពីជាតិមុនចូលដល់ផ្លុកក្នុងផ្ទះចាំបានណាដើរដើរទៅដល់ផ្ទះក៏ដើរទៅចូលក្នុងផ្ទះហើយខ្លួនរបស់ហើយកូនរបស់គាត់នឹងធ្វើជាសទ្ធិបន្តទៅទៀតកាន់តាមពីឪពុកមិនធ្វើបន់មិនឲ្យទានអីទេចឹងទៅសាបតែសទ្ធិជាកូនគាត់មានកូនតូចតូចណាឃើញមនុស្សចម្លែកចូលផ្ទះខ្លាចនាំគ្នាយំណែខ្លាចនឹងក៏យំហើយពុកនឹងក៏ស្ទុះចេញមកកូនខ្លាចអីហ่าអ្នកដើរសុំទានអីមកពីណាមុខអាក្រក់ម្លេះបើអញ្ចឹងទេអញមិនអោយទានមិនធ្វើបន់ធ្វើអីទេណាអ្នកបំរើក៏អោយអ្នកបំរើនឹងវាយឪពុកនឹងបោះទៅលើកំណត់សម្រាមទៅអញ្ចឹងបណ្ដៅកូនយ៉ាងណាទីបំផុតក៏បានលទ្ធផលយ៉ាងហ្នឹងហើយអញ្ចឹងរបស់ក្នុងលោកនេះមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយបើយើងមិនបានសន្សំទុកទេអាចឲ្យយើងណែមិនបានសន្សំទុកមិនបានបណ្ដោះដាំពូជបន្តទៅទៀតទេអាចឲ្យយើងវល់កំណើតកើតជាសត្វទេរច្ឆានឬក៏ទៅជាអ្នកដើរសុំទានគេណែសុំមិនបានគេវាយអូសបោះចោលដោយអនន្តសទ្ធិអញ្ចឹងហើយលើកមកនេះសូមឲ្យចឹងសូមឲ្យញាតិញោមពិចារណាដោយសេចក្តីអនុគ្រោះទៅចុះបាទ